នេះបងប្អូនថ្ងៃនេះធ្វើវីដេអូមួយហើយនិយាយពីភាពខុសគ្នាហើយនិយាយមកវីដេអូតែនិយាយដល់អត់អស់ឥឡូវខ្ញុំនិយាយមកវីដេអូទៀតបងប្អូនអញ្ចឹងហើយភាពខុសគ្នារវាងតម្លៃនៅស្រុកខ្មែរនិងតម្លៃនៅស្រុកអាមេរិកស្រុកអូស្ត្រាលីបងប្អូនចំពោះម៉ាស៊ីនណាតាមពិតអ្នកណាដឹងអាចបន្ថែមបន្ថយខ្ញុំមិនដឹងទាំងអស់មួយណាខ្ញុំដឹងខ្លះខ្ញុំដឹងប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងខ្ញុំចែករំលែកប៉ុណ្ណឹងបងប្អូនអញ្ចឹងតម្លៃវាខុសគ្នាវាចែកបងប្អូនណា អញ្ចឹងម៉ាស៊ីនគេមកវាដូចយើងអាចថាស្តង់ដាក៏បានដែរបងប្អូនណាតែតម្លៃនៅស្រុកយើងយើងយើងទិញវាតម្លៃប្រកួតប្រជែងគ្នាអញ្ចឹងហើយឃ្លាំងឬក៏ហើយអសរៃដែលគេមានដែលនាំចូលហ្នឹងគេអត់យក license មកជាមួយទេអ្នកខ្លះគេទិញមកគេយកកញ្ចប់មកអញ្ចឹងអ្នកខ្លះយកកញ្ចប់អត់ license វាធូរថ្លៃជាងអាមាន license អញ្ចឹងអឺវាធូរថ្លៃជាងអាមាន license បងប្អូនបើមាន license កញ្ចប់វាវាថ្លៃជាង អញ្ចឹងគ្នាពិបាកលក់អញ្ចឹងគេយកអត់ license មកយើងប្រើស្រុកយើងយើងអត់សូវប្រើ license នេះដែរអញ្ចឹងគាត់ប្រើតាមលក្ខណៈគាត់ទៅអញ្ចឹងវាធូរថ្លៃជាងអញ្ចឹងបងប្អូនអញ្ចឹងតម្លៃវាអាចខុសគ្នាបន្តិចបន្តិចអញ្ចឹងណាតែដែលឡែកអីវ៉ាន់ស្រុកគេមកតាមឃ្លាំងអាមេរិកអូស្ត្រាលីអីសឹងតាម100%តែម្ដងគឺវាមាន license មកជាមួយអញ្ចឹងបងប្អូន set ទៅគឺ automatic update license មកដល់ play Windows អានេះខ្ញុំនិយាយតែ Windows បងប្អូនកម្មវិធីដោយឡែកអញ្ចឹងអ្វីខុសគ្នាគឺអញ្ចឹងបងប្អូនណាហើយហើយវាមានចំណុចខុសគ្នាបន្តិចទៀតដូចជា RAM ដូចជាខ្ញុំបានបញ្យល់វីដេអូមុនហ្នឹងបងប្អូនណាអញ្ចឹងវាមានចំណុចឲ្យ RAM ទាក់ទងនឹង slot RAM ហើយវាអាចមានឲ្យ component អីផ្សេងផ្សេងនៅក្នុង board ហ្នឹងតែដែលខ្ញុំមិនជំនាញខ្ញុំអត់និយាយទេបងប្អូនណាដោយសារជាការ board ធំ board តូចអញ្ចឹងទៅបងប្អូនឬក៏គេហៅឲ្យឲ្យ input output វាខាងក្រៅវាអាចឲ្យខុសគ្នាដែរអញ្ចឹងខាងខាងក្រោយមានហើយដូចជា input output ហ្នឹងចង់និយាយថា slot display អញ្ចឹងវាអាចខុសគ្នាតាមហ្នឹងទៅណាបងបងប្អូនអញ្ចឹងវាមានចំណុចទីទួចទីទួចអញ្ចឹងបងប្អូនចុងក្រោយនៅតែបងប្អូនជាអ្នកសម្រេចចិត្តដែរបងប្អូនគួរទិញស្រុកខ្មែរឬទិញស្រុកអាមេរិកតែមិនស្រុកខ្មែរអត់ទេនិយាយអញ្ចឹងមិនស្រុកខ្មែរអត់ទេបងប្អូនតម្លៃវាឲ្យវានៅតែអាចប្រើបានអញ្ចឹងបងប្អូនបើយើងឧទាហរណ៍ថាយើងនិយាយឡានចុះឡានស្រុកគេឡានស្រុកខ្មែរចុះនៅតែប្រើបានដូចគ្នាបងប្អូនហើយគាត់ថាបងប្អូនចង់ប្រើមួយណាអានោះជាជំរឿគាត់បងប្អូនទេអញ្ចឹងបងប្អូនអញ្ចឹងជួនកាលស្រុកខ្មែរអីវ៉ាន់គេអាចថ្មីដែរគេដូចគេប្រើបានតិចតួចជំនាន់10 11គេយកមកថ្មីរើងអីវ៉ាន់អាមេរិកគេអាចរៀងជំនុំអីចឹងទៅប៉ុន្តែគ្រឿងគ្រឿងគេល្អអីចឹងទៅអាហ្នឹងវាអាស្រ័យលើយើងគិតបងប្អូនណាអ្វីដែលខ្ញុំសេខ្ញុំចែករំលែកនេះគឺខ្ញុំបានដឹងខ្លះខ្លះខ្ញុំចេះតែចែករំលែកទៅបងប្អូនអញ្ចឹងមានខុសមានត្រូវអាហ្នឹងអធ្យាស្រ័យបងប្អូនណាជាងជួយបំពេញបន្ថែមគ្នាទៅOK អរគុណច្រើនបងប្អូនគ្នា។